ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃច័ន្ទថាតើនៅក្នុងថ្ងៃច័ន្ទនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសំដាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូតកណ្ដុលអប្រាជ្ញចិញ្ចឹមនាំលាភនាំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលាភសំណាងគឺលេខ48និង59សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចោហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់តូនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាឆ្លើយតបមកវិញក្រន់ជាទីកប់ចិត្តជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរការលក់ចេញទិញចូលក្រន់រស់រវើគួសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជាប់ចង់ជាប់ដើមដោយក៏បំណងរីឯបញ្ហាគូគ្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាតែងហោចមកវិញគួរជាទីកក់ក្តៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរអាចទាក់ទាញអតិថិជនចាស់ឬក៏អតិថិជនថ្មីឲ្យចូលមកបានគួរជាទីកប់ចិត្តជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសំដោយប្រកបជានិច្ចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាភសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរាសីឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលល្អកំពុងរងចាំសម្រាប់ការងារសពគ្រប់បែបយ៉ាងបើទោះបីជួបភាពលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចមានលទ្ធផលល្អជានិច្ចចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបរថ្មីឬផ្លាស់ប្ដូរទីកន្លែងជួញដូរតែងតែផ្ដល់ផលល្អមកវិញជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានណាត់ជួបគូស្នេហ៍ឬចង់សាសងអ្វីតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនាំលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក
លេខនាំលាភសំណាងគឺលេខ76 និងលេខ84សូមខមមិនលេខ168យកលាភសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាសេចេញភ្លាមភ្លាមទំនាយទេឆុតបំផុត ចំណែកការធ្វើដំណើរទៅណាមកណាមិនមានបញ្ហានោះទេអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកកំសោះអងើយត្រូវតែរវេរវាងដៃជើងព្រោះមិនដូច្នោះទ្រពដែលបំរុងនឹងធ្លាក់ចូលដល់ដៃអ្នកនឹងត្រូវរបូតហួសធ្លាក់ទៅលើដៃអ្នកដទៃវិញជាជាពុំខានរីឯស្នេហាកំឡោះក្រមុំបើពុំតាន់មានគូគាប់ពេលនេះគឺជាវេលាល្អបំផុតក្នុងការស្វែងរកមិត្តមរយឆ្នាំក្នុងជីវិត សម្រាប់អលងអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំតែងតែមានអ្នកគ្រប់គ្រងនិងទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ77និង98សូមខមមិនលេខ900កែសប្រាំបួនយកលាបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានអ្វីមួយចូលមកឲ្យ សប្បាយចិត្តចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលាបដែលធ្លាប់តែបាល់ហោះឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តិដុំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយក៏បំណង សម្រាប់អឡុងអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលាបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ68និងលេខ90សូមខមមិនលេខ168យកលាបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានលាបមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់រាល់ការងាររកស៊ីទទួលទានថ្ងៃនេះ ទទួលបានលៀបផលយ៉ាងក្រាស់ក្រៃលែងសម្រាប់ការរកស៊ីជួញដូរវិញមានការលក់ចេញទិញចូលក្រនកប់ប្រសើរហើយជាពិសេសនោះបើមានការបើកមុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយគឺជួបតែសេចក្តីសុខសែនខ្សាន្តដោយសារមួយដងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុត សម្រាប់អឡុងអ្នកដែលកើតឆ្នាំមីសេះមេតបនំលាបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលាបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ ពណ៌នំលាបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាបសំណាងគឺលេខ69និងលេខ90សូមខមមិនលេខ600កែ900យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការ ជឿនលឿនទៅមុខម្លោះហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សម្គាល់ទេគឺដោយសារមួយដងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯ សេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើសគ្នាច្រើន
សម្រាប់អលងអ្នកដែលកើតឆ្នាំមេពពែមាសមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនិងអនាគតខ្លាយជាមហាសទ្ធិកេហបតីឬក៏កេហបតីជាន់ខ្ពស់សម្រាប់ម៉ោងនំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ555យកលេបសម្បត្តិអ្នកមានចន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមេនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកតែងតែមានការប្រុងប្រយ័ត្នប្រយែងនិងគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថាផលលំបាកងាយនឹងធ្លាក់មកត្រូវរែកប៉ុណ្ណាសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរការជួញទីជិតឆ្ងាយក្នុងថ្ងៃនេះមានភាពប្រទាំងប្រទះច្រើននិងជាពិសេសឲ្យប្រយ័ត្នមានការចំលោះវិវាទកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយពុំសូវមានសុវត្ថិភាពទេជាពិសេសប្រយ័ត្នប្រយែងក្រុមមនុស្សយាយីឈ្នានេះដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគប្បីយកភាពចាញ់ឈ្នះដាក់ក្នុងចិត្តច្រើនពេកបើពំនោះទេនឹងកើតមានភាពរកម្មរកុសឥតឈប់ឈរឡើយសម្រាប់អលងអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិមហាសំពៅលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនាយទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវកនៅថ្ងៃនេះដំណើរជីវិតរបស់អលោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏តែតែមានភាពសក្កដំនិងពុំមានក្រុមមនុស្សតាមយាយីច្រើននោះដែរសម្រាប់លោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានការរីកលូតលាស់គួរសមហើយបើចង់ពង្រីកមុខរបរថ្មីឬមានការបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយផងតែងតែផ្ដល់ផលល្អមកខ្លួនវិញយ៉ាងគាប់ប្រសើររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីជួបភាពរកម្មរកោនិងមិនសូវទុកចិត្តគ្នាប៉ុន្មានទេគឺមានភាពប្រច័ណ្ឌកំពុងចូលលុកលុយច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំរកាមន់មាសមន់ប្រាក់នំលៀបនំសំណាងអបរាជចិញ្ចឹមមានលៀបសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភសម្រាប់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិអ្នកមានចិត្តខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែមានការជឿនលឿនគួរសមហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញដូរទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលគឺជាទីកត់សម្គាល់នោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើសគ្នាច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំចោសណ្ដក់នំលៀបនំសំណាងអបរាជចិញ្ចឹមមានសំណាងឈ្នះអស់មេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាមហាសទ្ធិកេហបតីឬក៏អភិជនជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់
ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលេបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168យកលេបសម្បត្តិមហាសទ្ធិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀវចេញភ្លាមៗទំនាយទេឆុតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហូរហៀចំពោះឆ្នាំចរនៅថ្ងៃនេះដំណើរជីវិតរបស់អលងលាល្អប្រសើរហេតុនេះទោះបីធ្វើអ្វីឃើញថាជឿនលឿនទៅមុខនិងហុចផលជាផ្លែផ្កាត្រឡប់មកវិញក្រន់ជាទីកប់ចិត្តសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមិនថាការជួញដូរទីជិតឆ្ងាយតែងតែហុចផលនិងប្រមូលផលចំណេញត្រឡប់មកវិញគួរជាទីកក់ក្ដៅទោះបីជាយ៉ាងណាការធ្វើដំណើរចូលប្រយ័ត្នបញ្ហាមិនល្អរត់ចូលនាំពិបាកទប់ទល់មួយចំនួនផងដែររីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយល្អចំពោះគ្នាប្រពៃបំផុតសម្រាប់អលងអ្នកដែលកើតឆ្នាំកុលជ្រូកនំលេបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលេបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នំលេបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលេបសំណាងគឺលេខ09និងលេខ62សូមខមមិនលេខ999យកលេបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុលក្នុងថ្ងៃនេះទួលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រកាសនិងសុខភាពមិនចោតជាបញ្ហានោះទេនិងបើមានការឈ្មោះឈ្មោះតែងតែជួបសេចក្តីសម្រេចដោយក៏បំណងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយជាពិសេសប្រយ័ត្នប្រយែងមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នារីឯសេចក្តីស្នេហាប្រស្រីមានភាពផុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចកិច្ចផុតពីរឿងរ៉ាវចម្រូងចម្រាសទាំងពួងទៅរួចបាទចម្ពោះជោគជតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃមករីករាយសន្តាប់នៅហោរាសាស្ត្រពី Channel របស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា